ទៅបេក្ខជនដែលមានលេខសម្គាល់លេខ3បេក្ខជនសៅដងបាទសូមអបអរសាទរផ្ដល់នូវកម្លាំងចិត្តជូនដល់បេក្ខជនសៅដងមួយបាទឥឡូវនេះថាតើបេក្ខជនដែលមានលេខសម្គាល់លេខ3បេក្ខជនដែលមកពីខេត្តស្វាយរៀងត្រូវចាប់គូច្រៀងជាមួយនឹងគណៈកម្មការរូបណាមានសល់តែ2រូបទេណប់បាញ់រិតព្រមទាំងលោកឈនសវណ្ណរាជនៅក្នុងពេលនេះខ្ញុំសូមយល់បងប្អូនបន្តិចសិនលោកវិបុលចា៎ចង់ឲ្យជួបគណៈកម្មការរូបណាបងប្អូនអ្នកណាគេអូអ្នកខ្លះថាលោកឈនសវណ្ណរាជអ្នកខ្លះថាលោកណប់បាញ់រិតចា៎ដូច្នេះសម្រាប់បេក្ខជនសៅឧត្តមបានចាប់ឆ្នោតហើយប៉ះទៅលើគណៈកម្មការរបស់យើងដែលត្រូវជ្រៀងជាមួយគឺJudge Nopajira! Sum apa satu jun da Judge Nopajira mui! Sum tu senang doj dote! ច្បាំងតែផ្ទុយស្រឡាំងវៃវៃហួអងសល់តែស្រមោងងមិនដូចមេប្រត់ចាន់គូសំខាន់ចិត្តក្បត់ដុតរោលអូនបានតាំងចិត្តមិនចុះចាញ់មិនអង្វរបងឡើយវេលាពីសោតចិត្តស្នើបានមកតែកាន់ជាចាំអូនចង់ស្រែកប្រាប់ធ្វើគ្រប់យ៉ាងព្រោះពីសោកត្រានត្រាយចិត្តបងមិនបានជ្រខំអួយទាំងអន់ដល់ជួយស្នេហ៍ហើយព្រោះតែវេលាបានធ្វើឲ្យរូបអូនស្រីដាំចិនដាបាត់រូបអូនហើយគ្មានសល់អ្វីទេក្នុងចិត្តបងបាត់ស្នេហ៍ធ្លាប់នេះចប់អរ៉ាមិនស្មានទឹកសុទ្ធប្រែទឹះពលវល់ផ្ដាច់ចិត្តស្នេហ៍ហាបែរទៅហាងក្លាបដងមកកុំសាមព្រោះតែបងគិតខុសមិនអាចអត់អោណៃបងតាមែនទេស្រុកពីស្រីសុំតាអាឡ័យដល់មែនដងបងបនតិចប៉ុណ្ណោះទឹកណែបងហ៊ានស្រែងប្រាំគេទាំងអស់ថាបងពិតជាត្រូវការរូបអូនរហូតបាត់រូបអូនហើយអូវ៉ាវ៉ាបាត់អូនហូវ៉ាវ៉ាចិត្តស្ដាយនេះនឹងទឹកណែប្រាំគេតែអងថាបងពិតជាត្រូវការរូបអូនជារៀងរហូតមិនអាចអត់អើណោយមកតាមេ
ីសុំតែអង្គឯងដល់បេះដូងបងបន្តិចប៉ុណ្ណោះចិត្តស្ដាយនាងនឹងទឹកព្នែកបងហ៊ានស្រែកប្រាប់គេទាំងអស់ថាខ្ញុំពិតជាត្រូវការរូបអូនរហូតបច្ចេត្រការូបអូរោបាទសូមអបអរសាទរមួយជូនដល់បេក្ខជនសៅដំអបអរសាទរជូនដល់គណៈកម្មការលោកណូប៉ាលីរ៉ាអូបាទពិសោធន៍ស្នេហ៍ប្រែឈឺចាប់បាទអរគុណហត់នៅដំនៅបងនៅទៀតអរគុណបាទថ្ងៃនេះបាទសៅដំបានចាប់គូបាទច្រៀងជាមួយនឹងគណៈកម្មការរបស់យើងបាទគឺលោកណប់បច្ចរិតហើយសម្រាប់ដំដឹងខ្លួនថាបានច្រៀងជាមួយលោកណប់បច្ចរិតបាទនៅពេលដែលចាប់ឆ្នោតគឺអត់ដឹងថាបានបងគណៈកម្មការមួយណាទេបាទតែស្រាប់តែដាក់ដៃចូលក្នុងប្រអប់4នាក់ទៅបាទចាប់ប្រងគ្នាមកចាប់លឿនបាទចាប់ដាក់អញ្ចឹងមក4នាក់ចាថ្ងៃទាំង4ហ្មងបងថ្ងៃចប់ទៅលើកមកបានមើលទាំងអស់គ្នាចាបាទសោះតាឃើញពឹបបងនៅវណ្ណរិទ្ធរំភើបសប្បាយចិត្តហ្មងថាមិនងាយបានច្រៀងមួយបងព្រោះត្រត់ឃើញបងក្នុងរំភើបមែនតើឲ្យសប្បាយចិត្តខ្លាំងមែនតើដែលជាលើកទី1របស់ខ្ញុំបាទផ្ទាល់តែម្ដងបងចាបាទចុះចំណាយគណៈកម្មការរបស់យើងវិញចាបន្ទាប់ពីបានដឹងថាត្រូវបកស្រាយបទចម្រៀងជាមួយនឹងសៅឧត្តមអារម្មណ៍នៅពេលនោះយ៉ាងណាដែរបាទអារម្មណ៍របស់ខ្ញុំគឺសប្បាយចិត្តដោយសារខ្ញុំមិនខុសពីគណៈកម្មការទាំងអស់ទេគឺបេក្ខជនទាំង4សិតសឹងតែជាបេក្ខជនដែលមានសមត្ថភាពដូច្នេះនេះគឺជាមោទនភាពគឺជាអារម្មណ៍មួយដែលខ្ញុំសប្បាយដែលខ្ញុំបានច្រៀងជាមួយនឹងបេក្ខជនដែលសមត្ថភាពកំពូលនៅសល់តែ4នាក់ឯងចា៎អញ្ចឹងខ្ញុំមានតែការខិតខំប្រឹងប្រែងគឺធ្វើយ៉ាងម៉េចច្រៀងជាមួយនឹងបងប្អូនឲ្យមានភាពដូចថាស៊ីចង្វាក់គ្នាឲ្យបងប្អូនស្ដាប់ទៅគឺពីរោះចា៎បាទអរគុណហើយឧត្តមបទនេះចេះយូរនៅឬមួយក៏ទៅតែហាត់ទេនៅពេលដែលដឹងខ្លួនថាច្រៀងជាមួយលោកដបបាជីរិតអញ្ចឹងគឺពេលដែលបានបទនឹងភ្លាមគឺយកទៅហាត់ហ្មងបងយកទៅហាត់ភ្លាមភ្លាមតែម្ដងស្លាំងហ្មងអូអត់ដែរច្រៀងពីមុនទេបទនេះអត់ទេបងជាលើកទី1បាទធ្វើបានណាអរគុណអញ្ចឹងអបអសាទរដល់អ្នកទាំងពីរខ្លាំងខ្លាទាំងគ្នាមួយបាទសូមអរគុណបាទដូច្នេះសូមជម្រាបជូនថាបេក្ខជនសៅឧត្តមមានលេខសម្គាល់លេខ3ប្រិមត្តទូរទស្សនិកជននៅពេលនេះគឺជាការបង្ហាញសមត្ថភាពរបស់បេក្ខជនចុងក្រោយគេដែលមានលេខកូដសម្គាល់ខ្លួនលេខ4ដូច្នេះសូមអបអរសាទរបេក្ខជននីរតនា